អ្នកវិញសមសម័យថ្មីអើចងសមគេជុំស្វាត់ទៅច្រត់ដល់ដៃជុំថាតាតមកជើងបងប្អូនជើងមកធោះស្អាតចាក់គោអូយបងជុំអាចគោចាំសមធំហ្នឹងកម្មគោគាត់ប្រហែលកម្មទៀបតិចហើយមកបើជើងជន់អាចគោនេះមកជើងនេះនេះអូលួយលោកមួយមើលម៉ែម៉ាមីស្គីអញមួយមើលយកមកយកមកយកមកដាក់ដៃទៀតអេមួយចោលមួយលំជៀងលំជៀងសាយជៀងសាយបងទៅចេះទីដែរហ្នឹងគេយកមកជៀង